សាលារាជធានីភ្នំពេញបានចំណាយប្រាក់ខាតប្រមាណជាង100,000ដុល្លារសហរដ្ឋអាមេរិកសម្រាប់រថយន្តក្រុងបាទសាលារាជធានីភ្នំពេញបានឲ្យដឹងការពីថ្ងៃទី20សីហាម្សិលមិញថាយ៉ាងហោចណាស់ប្រាក់ប្រមាណជា100,000ដុល្លារត្រូវបានយកទៅបំពេញបន្ថែមសម្រាប់ការខាតបងរបស់រថយន្តដឹកអ្នកដំណើរក្នុងក្រុងទាំង57គ្រឿងអាដាមប៉ាសជាតិវងអភិបាលរាជធានីភ្នំពេញបានថ្លែងក្នុងកិច្ចប្រជុំមួយនៅឯសាលាក្រុងថាក្នុងមួយខែមួយខែមិនខ្វះពី100,000ដុល្លារទេដែលសាលាក្រុងត្រូវបង់បំពេញបន្ថែមសម្រាប់ការចំណាយរបស់រថយន្តដឹកអ្នកដំណើរក្នុងក្រុងអាដាមបន្តថាដោយយកកម្រៃធ្វើដំណើរទៀតត្រឹមតែ1500រៀលហើយអ្នកដំណើរមួយចំនួនជាអ្នកដំណើរដែលត្រូវអនុគ្រោះដូចជាសិស្សសាលាប្រសង់ចាស់ជរានិងជនពិការជាដើមនោះដូច្នេះមិនអាចឲ្យសាលាក្រុងបំពេញចំណេញបានទេប៉ុន្តែយ៉ាងណាក៏ដោយអាដាមអភិបាលបានថ្លែងថាយ៉ាងយូរនៅចុងឆ្នាំ2016ខាងមុខសាលារាជធានីភ្នំពេញនឹងមានឡានក្រុងចំនួន280គ្រឿងបន្ថែមទៀតដែលក្នុងនោះបានមកពីជំនួយរបស់ខេត្តហ៊ីណាននៃសាធារណរដ្ឋប្រជាមិត្តចិនចំនួន100គ្រឿងនិងតាមរយៈអង្គការចៃការរបស់ជប៉ុន180គ្រឿងទៀតបើតាមអាដាមប៉ាសិតវងថានៅពេលខាងមុខសាលារាជធានីភ្នំពេញនឹងពង្រឹងរដ្ឋកោដឹកជញ្ជូនសាធារណៈរបស់ក្រុងឲ្យទៅជាសហគ្រាសសាធារណៈដឹកជញ្ជូនហើយរដ្ឋនិងឯកជនរួមគ្នាធ្វើរហូតទៅតាមបណ្ដាខេត្តទៀតផងជាមួយគ្នាអាដាមក៏បានប្រឡូយឲ្យដឹងផងដែរថាជាផ្នែកដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍សាលារាជធានីភ្នំពេញមានយុទ្ធសាស្ត្រសំខាន់មួយចំនួនគឺការពង្រីកនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់បង្កើនផ្លូវក្រវ៉ាត់ក្រុងជាបន្តបន្ទាប់កាត់បន្ថយការឲ្យអស់នៅក្នុងឆ្នាំ2016រថយន្តក្រុងដឹកដំណើរឲ្យមានចំណតនៅក្រៅក្រុងហើយជាពិសេសនោះគឺយ៉ាងយូរ5ឆ្នាំទៀតសាលារាជធានីភ្នំពេញក្រោកដាក់ឲ្យដំណើរការដឹកជញ្ជូនតាមផ្លូវដែកលើអាកាសចំនួន3ខ្សែទៀតបាទនេះគឺជាការមានប្រសាសន៍របស់អាដាមអភិបាលរាជធានីភ្នំពេញហើយគឺថាជាចំណុចសំខាន់សំខាន់ដែលប្រជាពលរដ្ឋយើងចង់បានព្រោះថាអ្វីដែលយើងមិនចង់បានគឺការកកស្ទះចរាចរណ៍រាល់ថ្ងៃដែលធ្វើឲ្យកថាងបើកព្រៃទៅមួមងមកគាត់ចេញធ្វើការជិះម៉ូតូទៅទៀតហើយបាទចាស់ជាពិសេសគឺកាត់បន្ថយនៅគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែឥឡូវយើងនឹងនិយាយជារួមទៅឃើញថាសាលារាជធានីភ្នំពេញក៏ដូចជារាជរដ្ឋាភិបាលបានធ្វើផ្លូវស្ពាននិងអាកាសហើយផ្លូវក្រំដីបានផ្លូវមួយចំនួនបានប្រសើរហើយដែលជាផ្លូវដែលកកស្ទះសំខាន់សំខាន់ធំៗប៉ុន្តែឥឡូវយើងនិយាយអំពីរឿងឡានក្រុងនេះដែលខ្ញុំធ្លាប់បានជិះ4-5សាដែរថាឥឡូវហ្នឹងបើសិនជាមានឡាន280គ្រឿងដោយអាដាមបានមានប្រសាសន៍អញ្ចឹងគឺថាវាធូរវាលឿនណាបើឥឡូវមានតែ57គ្រឿងចាំម្ដងកន្លះម៉ោងជាងបាទខ្ញុំចាំមិញថាខាត់ពេលណាបើស៊ីចិនជិះម៉ូតូដុបក៏លឿនជាងហ្នឹងជិះកង់3ក៏លឿនជាងហ្នឹងព្រោះបើយើងយកប្រៀបធៀបលុយរបស់យើងចាយជាមួយនឹងនេះគឺថាវាថោកមែនជាមួយឡានក្រុងជាមួយកង់3ប៉ុន្តែពេលវេលាវាក៏សំខាន់ណាស់ដែរបាទជួនកាលណាត់ជួបយើងជិះឡានក្រុងក៏ពិបាកដែរយល់ណាបាទហើយសង្ឃឹមថាខ្ញុំជិះឡានឃើញសេះសាលាជួនកាលក៏ជិះលេងហ្មងចេញពីចោមចៅទៅតែក្មួយឯងទៅដល់ណាទៅដល់ផ្សាររាត្រីក៏ទៅហ្មងក៏ទៅលេងក៏ថាសួរលុយអត់អត់យល់ទេសាលាក្រុមអត់យកទេនឹងត្រូវហើយគេអត់យកលុយចំពោះសាសាលាមែនគាត់ជិះលេងពីចោមចៅទៅ
សារត្រីបាទអានឹងគាត់អញ្ចឹងគាត់ចង់និយាយអញ្ចឹងបាទសង្ឃុំថាបើយើងមានផ្លូវដែកហើយជាពិសេសដែលដល់មកមានភាសាមួយទៀតគឺចំណុចដែលសំខាន់គឺសូមឲ្យឡានធំធំឡានដឹកជញ្ជូនទាំងអស់មានចំណតនៅក្រៅក្រុងចាជាមួយកាត់បន្ថយនឹងការគ្រោះថ្នាក់កាត់បន្ថយនឹងការកកស្ទះកាត់បន្ថយនឹងការរំខានបាទនេះគឺជាការគិតគូររបស់សាលារដ្ឋាភិបាលភ្នំពេញដែលមានអាដាមប៉ាសិតវងជាអភិបាលរដ្ឋាភិបាលភ្នំពេញគឺថាហើយជាពិសេសគឺអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថែទៀតជាពិសេសក្រាតកងហើយយើងឃើញឡានក្រុងតាមពិតឡានក្រុងគេឲ្យដឹកក្នុងក្រុងឥឡូវឡានក្រុងដឹកមនុស្សចេញពីក្រុងទៅដល់ខេត្តដែរដដើមម៉ូតាក់ស៊ីតាក់ស៊ីក៏ដើរក៏ហើយដែរឃើញទេបាទហ្នឹងគឺជាបញ្ហាមួយសង្ឃឹមថាថ្នាក់ដឹកនាំយើងនឹងដោះស្រាយបញ្ហានេះព្រោះថាមិនមែនជារឿងស្រួលទេរឿងទូចមែនប៉ុន្តែជារឿងចំនួនរឿងចំណូលរបស់ប្រជាជនរឿងរបស់អ្នករស់ស៊ីប្រចាំថ្ងៃគឺជារឿងការលំបាកបាទ